អសួស្តីលោកគ្រូ អសួស្តីលោកគ្រូថ្ងៃនេះខ្ញុំមានវិសោធន៍មកបង្ហាញលោកគ្រូលោកគ្រូចង់ដឹងឯងវិសោធន៍នឹងពីអីខ្ញុំចង់ដឹងអ្នកគ្រូដែរតើអ្នកគ្រូថ្ងៃហ្នឹងអ្នកគ្រូបានវិសោធន៍អ្វីខ្ញុំមកបង្ហាញចាខ្ញុំអត់តន់ប្រាក់លោកគ្រូឯងខ្ញុំចង់ឲ្យលោកគ្រូឆ្ងល់សិនហើយខ្ញុំក៏មានសំណួរសួរលោកគ្រូដែរថាលោកគ្រូធ្លាប់ឆុងកាហ្វេឬក៏ឃើញគេឆុងកាហ្វេបញ្ហាកាហ្វេខ្ញុំធ្លាប់ឆុងញ៉ាំដោយខ្លួនឯងតែម្ដងចាអញ្ចឹងការឆុងកាហ្វេហ្នឹងលោកគ្រូធ្វើយ៉ាងម៉េចឆុងកាហ្វេហ្នឹងយើងមានកាហ្វេមានទឹកពុះមានស្ករអញ្ចឹងយើងឆុងហ្នឹងយើងចង់បានតែទឹកកាហ្វេទេចាអញ្ចឹងលោកគ្រូឆុងត្រូវការតែទឹកកាហ្វេលោកគ្រូធ្វើម៉េចដើម្បីបានតែទឹកកាហ្វេដើម្បីបានទឹកកាហ្វេខ្ញុំប្រើវិធីមួយជាវិធីសាមញ្ញដែលវាអាចតាក់ទងទៅនឹងមេរៀនរបស់យើងដែរគឺវិធីចម្រោះចាឥឡូវនេះខ្ញុំនឹងបង្ហាញពិសោធន៍ដល់លោកគ្រូប៉ុន្តែខ្ញុំសូមរៀបរាប់សំប្រាក់ដែលខ្ញុំយកមកពីធ្វើពិសោធន៍ថ្ងៃនេះនេះគឺជាក្រដាសច្រោះយើងប្រើវាសម្រាប់ឆុងកាហ្វេមេដៃសាច់ម៉ាត់ដុំគ្រួសាច់ក្រើមកំតិចដែកឬក៏ម្សៅដែកតម្រងកន្ត្រៃកែវហើយនេះគឺជាជីឡាវដែលខ្ញុំបានធ្វើអំពីដបទឹកសុទ្ធហើយនៅក្នុងចាននេះគឺមានម្សៅនៃឌីសខ្ញុំលាយជាមួយនឹងទឹកហើយចុងក្រោយគឺចង្កឹះចាឥឡូវខ្ញុំមានសម្ភារៈទាំងអស់នេះអញ្ចឹងខ្ញុំប៉ះសិនមកខ្ញុំលាយល្បាយពីនេះចូលគ្នាតើលោកគ្រូអាចញែកវាបានតាមវិធីណាបើសិនជាយើងចង់បានគ្រោះមកតាមខ្ញុំយកល្បាយទាំងពីរហ្នឹងនៅពេលដែលអ្នកគ្រូលាយចូលគ្នាបើតាមខ្ញុំយកប្រហែលជាប្រើវិធីមួយដែលងាយជាងគេគឺវិធីរែងចាអញ្ចឹងលោកគ្រូអាចសាកល្បងបាននេះចាប់តាមពិសោធន៍នឹងយើងអាចសាកល្បងបានជាវិធីមួយដល់ពេលយើងចាក់ចូលទៅបាទខ្សាច់នឹងអាចធ្លាក់ចុះទៅខាងក្រោមបាទពេលនោះយើងនឹងបានក្រកគោះចេញមកវិញដាក់ទៅខាងវិញចាអញ្ចឹងវិធីហ្នឹងឲ្យជាវិធីមួយដែលគេក្រកគោះចេញពីក្រែងខ្សាច់ចេញពីក្រកគោះបានចាអញ្ចឹងបើសិនមកខ្ញុំមានម្សៅដែកហើយនឹងមានសាច់ក្រើមចាក់ចូលគ្នាចាំលោកគ្រូអាចញែកម្សៅនឹងចេញពីខ្សាច់នឹងបានតាមវិធីណាបាទវិធីញែកល្បាយមានវិធីជាច្រើនប៉ុន្តែខ្ញុំយល់ថាការញែកល្បាយទាំងពីរហ្នឹងពីព្រោះនៅក្នុងហ្នឹងមានដែកហើយនឹងខ្សាច់អញ្ចឹងខ្ញុំគិតថាបើតាមវិធីដែលញែកស្រួលជាងគេដែលងាយជាងគេព្រោះនៅកន្លែងហ្នឹងអ្នកគ្រូមានមេដែកមួយអញ្ចឹងបើតាមខ្ញុំយល់ប្រហែលជាអាចយកមេដែកមកឆក់ទាញកំទេចដែកចេញពីខ្សាច់បានចាអញ្ចឹងលោកគ្រូអាចធ្វើវិសោធន៍បានទេបាទអញ្ចឹងកន្លែងហ្នឹងខ្ញុំអាចធ្វើវិសោធន៍បានឬមួយក៏អ្នកគ្រូអាចធ្វើបង្ហាញខ្ញុំបន្តិចមើលក្រោយលោអ្នកគ្រូអាចលោកគ្រូចង់ខ្ញុំធ្វើបង្ហាញវិញចាអញ្ចឹងលោកគ្រូចាំមើលណាអូនេះលោកគ្រូឃើញទេអញ្ចឹងនៅក្នុងនេះគឺម្សៅដៃឬក៏កំទេចដៃដែលខ្ញុំបានដាក់ចូលលាយជាមួយនឹងសាច់របស់យើង
បាទអញ្ចឹងតាមវិធីហ្នឹងយើងអាចស្រូបទាញកំទេចដែកបានចេញពីលបាយចាឯដីសជាមួយទឹកនេះវិញតើអ្នកគ្រូយកមកសម្រាប់ធ្វើអីចាអញ្ចឹងនៅក្នុងហ្នឹងមានដីសនិងទឹកខ្ញុំយកមកគឺខ្ញុំលាយគ្នាហើយប៉ុន្តែឥឡូវហ្នឹងខ្ញុំចង់បានញែកទឹកចេញពីលបាយហ្នឹងវិញតើយើងអាចប្រើវិធីណាដើម្បីញែកវាបានបាទបើតាមអ្នកគ្រូបង្ហាញហ្នឹងខ្ញុំគិតថាយើងប្រើវិធីមួយដែលយើងបានសិក្សាមកហ្នឹងគឺវិធីចម្រោះចា៎បាទអញ្ចឹងអ្នកគ្រូអាចធ្វើវិធីចម្រោះហ្នឹងឲ្យខ្ញុំមើលតិចមើលចា៎អញ្ចឹងអានេះយើងបានត្រៀមហើយហើយក្រដាស់នៅក្នុងហ្នឹងគឺក្រដាស់ដែលយើងប្រាប់គឺក្រដាស់ឆុងកាហ្វេហ្នឹងគេចាក់វាចូលទៅលោកគ្រូចាំមើលណាយើងនឹងទទួលបានទទួលបានអីអើនៅកន្លែងហ្នឹងខ្ញុំឃើញថាម្សៅដីសហ្នឹងអត់មានធ្លាក់ទៅជាមួយទឹកទេបាទវាអាចនៅលើក្នុងក្រដាស់តម្រងហ្នឹងតែម្ដងចា៎ឡះច្រោះតែម្ដងចឹងគ្រូអាចបង្ហាញប្រាប់ខ្ញុំឡើងវិញបានទេពីសោតមិញនៅពេលដែលយើងចាក់វាចូលគ្នាយើងប្រើវិធីអីទី1ហ្នឹងខ្ញុំប្រើវិធីរែងចា៎អញ្ចឹងនៅពេលដែលយើងចាក់ខ្សាច់នេះហើយនឹងកំទេចដែកតើយើងប្រើវិធីអីនៅពេលដែលខ្សាច់ជាមួយនឹងកំទេចដែកយើងប្រើវិធីមួយគឺវិធីឆក់ទាញឬក៏ស្រូបទាញចា៎ហើយចុងក្រោយគឺនៅពេលដែលខ្ញុំចង់បានទឹកចេញពីលបាយទឹកហើយនឹងដីសតើយើងប្រើវិធីអីយើងចង់បានទឹកចេញពីលបាយដីសយើងប្រើវិធីមួយគឺវិធីចម្រោះចាចាត្រឹមត្រូវណាលោកគ្រូអញ្ចឹងជាទូទៅវិធីដែលយើងប្រើនៅក្នុងជីវភាពប្រចាំថ្ងៃញឹកញាប់ហ្នឹងគឺវិធីចម្រោះហើយនឹងរែងដូចជាចម្រោះយើងប្រើសម្រាប់ធ្វើដូចជាទឹកត្រីចាយើងច្រោះដូចជាខ្ទិះដូងហើយរែងយើងធ្វើនៅក្នុងការដូចជារែងអង្ករចាហ្នឹងជាវិធីសាមញ្ញដែលយើងប្រើសួស្តីលោកគ្រូថ្ងៃនេះតើលោកគ្រូមានពិសោធន៍អ្វីដើម្បីមកបង្ហាញខ្ញុំខ្ញុំមានពិសោធន៍មួយដើម្បីមកបង្ហាញជូនអ្នកគ្រូប៉ុន្តែមុននឹងពិសោធន៍ខ្ញុំចង់ឲ្យអ្នកគ្រូរាប់ឈ្មោះពណ៌ដែលអ្នកគ្រូធ្លាប់បានស្គាល់ចាពណ៌ដែលខ្ញុំធ្លាប់បានស្គាល់គឺមានច្រើនដែរតែមានដូចជាពណ៌ក្រហមខៀវបៃតងលឿងស្វាយនិងពណ៌ប្រភេទជាដើមចុះអ្នកគ្រូមានគិតទេថាតើពណ៌បៃតងផ្សំឡើងពីពណ៌បៃតងតែម្យ៉ាងឬផ្សំពីពណ៌ច្រើនយ៉ាងចាបាទតើខ្ញុំគិតគឺពណ៌បៃតងផ្សំឡើងតែមួយពណ៌ផ្សំឡើងតែមួយពណ៌ទេចាអញ្ចឹងដើម្បីដឹងច្បាស់បាទខ្ញុំនឹងលើកពិសោធន៍មួយមកបង្ហាញអ្នកគ្រូបាទសម្ភារៈពិសោធន៍នោះមានលក្ខពណ៌បាទឈើចាក់ថ្មិញកៅទឹកដីសនឹងអាកលបាទដំណើរការពិសោធន៍គឺមុនដំបូងគឺខ្ញុំចាក់អាកលទៅក្នុងកែវបាទបន្ទាប់មកគឺខ្ញុំដាក់ដីសវាស់បាទដើម្បីរកចំណុចខាងលើនៃអាកលបាទប្រហែល1សង់ទីម៉ែត្ររួចហើយខ្ញុំយកឈើចាក់ថ្មិញជ្រលក់ក្នុងលក្ខពណ៌ហើយមកចុចនៅលើដីសហ្នឹងតែម្ដងបាទនេះគឺខ្ញុំចុចបែបនេះ
បាទតបមកខ្ញុំដាក់វាចូលទៅក្នុងកែវបាទដាក់មិនឲ្យដួលទេបាទហើយសូមអ្នកគ្រូតាមសង្កេតប្រហែលជា3នាទីបាទអូខ្ញុំសង្កេតឃើញហើយលោកគ្រូឃើញថាមាន2ពណ៌កើតឡើងគឺពណ៌លឿងហើយនិងពណ៌ខៀវនៅផ្នែកខាងលើចាចុះហេតុអ្វីទៅបានមានពណ៌កើតឡើងនេះពណ៌ខៀវនៅផ្នែកខាងលើហើយពណ៌លឿងនៅផ្នែកខាងក្រោមលោកគ្រូព្រោះពណ៌ខៀវវារលាយលឿនជាងពណ៌លឿងបាទចាពណ៌ខៀវរលាយលឿនជាងពណ៌លឿងចាអញ្ចឹងឃើញថាពណ៌បៃតងនេះគឺយើងអាចញែកបានជាពណ៌ពីរគឺពណ៌ខៀវនិងពណ៌លឿងអញ្ចឹងសូមអ្នកគ្រូឲ្យឈ្មោះវិធីដែលយើងធ្វើនេះហៅថាវិធីអ្វីអបតាខ្ញុំគិតថាវិធីដែលយើងធ្វើនេះគេឲ្យឈ្មោះឲ្យថាវិធីញែកពណ៌បាទគឺជាវិធីញែកពណ៌បាទយើងអាចឲ្យឈ្មោះម្យ៉ាងទៀតបានគឺហៅថាក្រូម៉ូតូវិធីក្រូម៉ូតូក្រាហ្វីឬក៏ពណ៌វិធីបាទខ្ញុំសរសេរសិនបាទបាទក្រូម៉ូតូក្រាហ្វីឬពណ៌វិធីអញ្ចឹងអ្នកគ្រូអាចឲ្យនិយមន័យបានទេអំពីវិធីក្រូម៉ូតូក្រាហ្វីឬពណ៌វិធីនេះបាទចាវិធីក្រូម៉ូតូក្រាហ្វីឬក៏ពណ៌វិធីនេះខ្ញុំអាចឲ្យថាជាវិធីញែកពណ៌នៅក្នុងលបាយមួយបាទគឺច្បាស់ណាស់បាទគឺក្រូម៉ូតូក្រាហ្វីគឺយើងប្រើសម្រាប់ញែកពណ៌បាទអញ្ចឹងក្រូម៉ូតូក្រាហ្វីនេះគឺជាវិធីមួយដែលគេប្រើសម្រាប់ញែកលបាយបាទហើយក្រូម៉ូតូក្រាហ្វីហ្នឹងគឺជាបច្ចេកទេសដែលគេប្រើសម្រាប់ញែកសារធាតុដែលមាននៅក្នុងលបាយបាទជាពិសេសគឺគេប្រើនៅក្នុងវេជ្ជសាស្ត្របាទដូចជាវិភាគទឹកនោមហើយនឹងចំណីអាហារបាទគេវិភាគចំណីអាហារសួស្តីអ្នកគ្រូសួស្តីអ្នកគ្រូចាសួស្តីលោកគ្រូអ្នកគ្រូតើព្រឹកនេះអ្នកគ្រូមានអ្វីមកធ្វើពិសោធន៍បង្ហាញចាខ្ញុំមានពិសោធន៍មួយមកបង្ហាញលោកគ្រូអ្នកគ្រូប៉ុន្តែខ្ញុំចង់ដឹងថាតើលោកគ្រូអ្នកគ្រូមានដឹងទេថាទឹកមានភាពរូបប៉ុន្មានយ៉ាងហើយអ្វីខ្លះបាទទឹកមានភាពរូប3យ៉ាងគឺរឹងរាវនិងឧស្ម័នចាទឹកមានភាពរូប3យ៉ាងគឺរឹងរាវនិងឧស្ម័នអញ្ចឹងទឹកជាអង្គធាតុរឹងគឺខ្ញុំសន្មតថាទឹកកកអញ្ចឹងខ្ញុំសួរលោកគ្រូបន្តថាតើទឹកកកពេលដែលខ្ញុំផ្ដល់កម្ដៅទៅឲ្យវាទឹកកកហើយវាចាប់ផ្ដើមរលាយនៅពេលដែលវាកំពុងតែរលាយសីតុណ្ហភាពរបស់វាកើនឡើងឬប្រែប្រួលយ៉ាងដូចម្ដេចចាខ្ញុំគិតថាសីតុណ្ហភាពរបស់វាប្រែប្រួលពោះជាងមុនកើនឡើងជាងមុនចាស់ចំណាយលោកគ្រូបាទខ្ញុំក៏គិតថាសីតុណ្ហភាពរបស់វាឡើងខ្ពស់ជាងមុនដែរចាអញ្ចឹងទាំងលោកគ្រូអ្នកគ្រូគិតថាសីតុណ្ហភាពវាប្រែប្រួលឬក៏កើនឡើងជាងមុនចាឥឡូវខ្ញុំសួរបន្ថែមទៀតហើយថាពេលដែលទឹកកកនឹងរលាយអស់ចាខ្លាចជាភាពរាវហើយខ្ញុំផ្ដល់កម្ដៅទៅឲ្យទៀតចារហូតទៅដល់ពុះ
តើសេតនភាពប្រែប្រួលដូចម្ដេចបាទខ្ញុំគិតថាបើកាលណាតកករលាយហើយរហូតដល់ពុះបាទគឺសេតនភាពរបស់វាគឺនៅតែកើនឡើងដដែលខ្ញុំគិតចឹងដែរចាអញ្ចឹងកើនឡើងចាអញ្ចឹងលោកគ្រូអ្នកគ្រូគិតថាកើនឡើងដែរឥឡូវពេលហ្នឹងពេលតកហ្នឹងវារលាយហើយទៅជាពុះគិតថាកើនឡើងឥឡូវពេលដែលវាកំពុងតែពុះហើយខ្ញុំនៅតែព្យាយាមផ្ដល់កម្ដៅឲ្យទៀតតែសេតនភាពរបស់វាយ៉ាងដូចបណ្ដាច់ដែរលោកគ្រូបាទខ្ញុំគិតថាសេតនភាពរបស់វាគឺបាទនៅតែកើនឡើងដដែលបាទព្រោះយើងនៅតែថែមកម្ដៅឲ្យវាចាចេះចំណាយអ្នកគ្រូវិញពួកខ្ញុំវិញថាទឹកនោះវាឡើងកើនទៀតហើយសេតនភាពរបស់វាឡើងកើនចាអញ្ចឹងគំនិតរបស់លោកគ្រូនិងអ្នកគ្រូខុសគ្នាបន្តិចត្រង់កន្លែងហ្នឹងលោកគ្រូគិតថាកើនឡើងចំណាយអ្នកគ្រូគិតថានៅថេរចាអញ្ចឹងចម្លើយទាំងអស់នេះមិនទាន់គិតថាយ៉ាងម៉េចទេអញ្ចឹងដើម្បីបកស្រាយនៃការកំណត់របស់លោកគ្រូអ្នកគ្រូបានច្បាស់លាស់ខ្ញុំនឹងធ្វើពិសោធន៍មួយដែលមានតំណាក់តំណងទៅនឹងបំរែបំរួលភាពរូបនៃទឹកនិងសេតនភាពចាអញ្ចឹងយើងចាប់ផ្ដើមមើលសម្ភារៈពិសោធន៍យើងមានទឹកកកចង្ក្រានហ្គាសបន្ទះអាមញ៉ងកៅបេសែទៀមម៉ែតដង្គៀបអង្គមភ្ជាប់ទៅនឹងជើងទម្រហើយនឹងមានទូរស័ព្ទសម្រាប់ជំនួសនាឡិកាកំណត់ពេលវេលាចឹងអញ្ចឹងដំណើរការពិសោធន៍ដោយយើងដាក់ទឹកកកចូលទៅក្នុងកែវបេសែចឹងសូមលោកគ្រូអ្នកគ្រូជួយពិនិត្យមើលពេលវេលាកំណត់ stop watch ហើយនឹងពិនិត្យមើលទៀមម៉ែតដែលខ្ញុំដាក់វត្តសេតនភាពតកនេះតើនៅប្រហែលអង្សាចានៅ0អង្សានៅ0អង្សាស្អីចានៅ0អង្សាអញ្ចឹងពេលហ្នឹងខ្ញុំចាប់ផ្ដើមផ្ដល់សេតនភាពឲ្យតកហើយសូមឲ្យលោកគ្រូមើលនាឡិកាសម្រាប់កំណត់ពេលវេលាដែលយើងត្រូវកំណត់1នាទីម្ដងសម្រាប់ឲ្យអ្នកគ្រូជួយកត់ត្រាហើយអ្នកគ្រូជួយសង្កេតមើលតែមួយម៉ែត្រចាអញ្ចឹងខ្ញុំចាប់ផ្ដើមហើយមើលមកមួយនាទីមិញនឹងបានអង្គសោះអ្នកគ្រូសូមអ្នកដែរអត់ដឹងថាហ្នឹងអត់ឡើយទេចាអញ្ចឹងសូមអ្នកគ្រូសង្កេតមើលតកកនឹងផងចាថាតើតកកនឹងយ៉ាងម៉េចវាប្រែប្រួលរូបរាងវាយ៉ាងម៉េចខ្លះនេះគឺចាប់ដើមរៀនតិចផងតិចផងគំបីអង្សាសេពុះពុះពុះចូល
ចាប់ពីកៅ5ចាប់ដើមតិចតិចឯងចូលលេងនេះកៅ5ខ្ជូលនេះនេះព្រោះនេះកៅ5នេះណាកៅ5នោះខ្ជូលចូលកៅ6កៅចូលកៅ8ចាប់កៅ8ពុកហើយពុកហើយពុកតើបាត់ទៅស្នាមមកតើបានពុកនឹងតើបានតើបានអើកត់មើលមក98ពុកតែមកក៏វាប្រែប្រួលរហូតទាំងសេដ្ឋកិច្ចរបស់វាអត់ដល់ទៅវាពុះឡើងសាច់ឡើងអសន្តានភាពយឺតចាក្រោយពីការពិសោធន៍ហើយលោកគ្រូអ្នកគ្រូសំបានកត់ត្រាលទ្ធផលពិសោធន៍នៅក្នុងតារាងនេះហើយតើលោកគ្រូអ្នកគ្រូសង្កេតឃើញថាការរលាយចាប់ដើមពីទឹកកករលាយរហូតដល់ទឹកពុះតើសីតនភាពវាប្រែប្រួលយ៉ាងដូចម្ដេចខ្លះគឺលោកគ្រូសង្កេតមើលនៅក្នុងតារាងដែលលោកគ្រូអ្នកគ្រូកត់ត្រាបានបាទគឺខ្ញុំសង្កេតឃើញថានៅនាទី0និងនាទីទី1បាទគឺសីតនភាពអត់ប្រែប្រួលទេគឺ0និង40បាទចាប់ពីនាទីទី1រហូតដល់នាទីទី12បាទគឺសីតនភាពប្រែប្រួលបាទគឺចាប់ពី0រហូតដល់98អង្សាសេបាទនៅនាទីទី12ដដែលរហូតដល់នាទីទី16គឺទឹកពុះបាទគឺសីតនភាពរបស់វាអត់ប្រែប្រួលទេគឺ98អង្សាសេថេបាទចាដូច្នេះដែលលោកគ្រូនិងអ្នកគ្រូកត់ត្រាលទ្ធផលពិសោធន៍នេះឃើញថាពី0មកដល់1នាទីគឺសីតនភាពវានៅថេអញ្ចឹងបញ្ជាក់ថានៅថេនេះគឺជាចំណុចរលាយរបស់ទឹកកកចាទឹកកកកំពុងតែរលាយហើយពេលដែលចាប់ដើមពី2នាទីឡើងរហូតមកដល់នាទីទី12គឺសីតនភាពវាកំពុងតែកើនឡើងគឺកើនឡើងបានន័យថាពេលហ្នឹងទឹកខ្លាយជាភាពរាវហើយចាខ្លាយជាភាពរាវហើយសីតនភាពវាកើនឡើងរហូតទៅដល់ត្រង់ចំណុច1នោះគឺនាទីទី12ឡើងដល់98អង្សាចាហើយទី12នាទី12រហូតមកដល់16ឃើញតែ98អង្សាដដែលអញ្ចឹងត្រង់ចំណុច98អង្សានេះបញ្ជាក់ថាជាចំណុចរំពុះរបស់ទឹកចាអញ្ចឹងលោកគ្រូអ្នកគ្រូឃើញហើយថាទឹកពុះគឺមានសីតុណ្ហភាពវាថេរចាពេលដែលវាកំពុងពុះចាអត់បានប្រែប្រួលទេចាចាអញ្ចឹងក្រោយពីអ្នកគ្រូបានបញ្ចូលលើលទ្ធផលពិសោធន៍ខ្ញុំសូមសួរអ្នកគ្រូមួយសំណួរមេរៀននោះគេថាកាលណាទឹកពុះនៅសីតុណ្ហភាព100អង្សាសេតែតាមការពិសោធន៍ផលយើងឃើញតែ98អង្សាសេហេតុអីបានជាវាពុះនៅត្រឹម98អង្សាសេអ្នកគ្រូចាឃើញថាវាពុះនៅ98អង្សានេះដោយសារតែលទ្ធផលពិសោធន៍របស់យើងយើងពិសោធន៍ជាក់ស្ដែងតែម្ដងហើយវានឹងអាចបាត់បង់ទៅមកខាងក្រៅខ្លះចាអញ្ចឹងយើងឃើញថាសីតុណ្ហភាពវានៅ98អង្សាឡើយនេះគឺសីតុណ្ហភាពនេះមិនមែនសម្រាប់ដំឡើងសីតុណ្ហភាពវាទៀតទេគឺគ្រាន់តែបំបែកម៉ូលេគុលរបស់វាคลายពីភាពរាវទៅជាចំហាយចាទៅជាចំហាយឧស្ម័នចាចាមូលហេតុមកពីទឹកពុះនៅសីតុណ្ហភាព98អង្សាសេព្រោះទឹកនោះគឺមិនមែនជាទឹកបាត់ទេហើយពិសេសទៅទៀតហ្នឹងវាអាស្រ័យទៅលើសម្ពាធទៀតផងចា
ចាតាមលទ្ធផលពិសោធន៍ដែលយើងបានកត់ត្រារួចមកហើយដូច្នេះយើងបានគូយ៉ាងរាមួយគឺបញ្ជាក់ប្រាប់ពីកំណើនសីតុណ្ហភាពចាអញ្ចឹង20នាទីទៅដល់1នាទីគឺសីតុណ្ហភាពវានៅថេរចារួចហើយពី1នាទីរហូតមកដល់12នាទីគឺសីតុណ្ហភាពវាចាប់ផ្ដើមកើនពី0ឡើងរហូតទៅដល់98អង្សាវាទៅឋិតនៅក្បែរ100ចាហើយពី12នាទីរហូតមកដល់16នាទីគឺសីតុណ្ហភាពវានៅថេររហូតចាសួស្តីលោកគ្រូចាសួស្តីលោកគ្រូតើលោកគ្រូដឹងទេថ្ងៃហ្នឹងខ្ញុំមានអីយកមកពិសោធន៍បង្ហាញដល់លោកគ្រូទេខ្ញុំមិនដឹងផងលោកគ្រូអញ្ចឹងថ្ងៃហ្នឹងខ្ញុំមានពិសោធន៍មួយយកមកបង្ហាញលោកគ្រូប៉ុន្តែមុននឹងពិសោធន៍ខ្ញុំសួរតើលោកគ្រូមួយថានៅក្នុងហ្នឹងលោកគ្រូបានស្គាល់អង្គធាតុជាច្រើនហើយណាទាំងអង្គធាតុរឹងរាវនិងឧស្ម័នចាប៉ុន្តែនៅក្នុងហ្នឹងខ្ញុំចង់សួរថាតើបើសិនជាខ្ញុំថ្លឹងម៉ាស់អង្គធាតុពីរផ្សេងគ្នាម៉ាស់អង្គធាតុមួយបើសិនខ្ញុំថ្លឹងទៅ50ក្រាមហើយអង្គធាតុមួយទៀត50ក្រាមទៀតហើយពីរហ្នឹងបញ្ចូលគ្នាទៅសួរថាតើអ្នកគ្រូអាចយកស្មើនឹងបានដែរចាខ្ញុំគិតថាបើសិនយើងថ្លឹងម៉ាស់អង្គធាតុហ្នឹង50ក្រាមអង្គធាតុទី2ហ្នឹង50ក្រាមដូចគ្នាហើយខ្ញុំគិតថាម៉ាស់សរុបរបស់វាគឺ100ក្រាមអញ្ចឹងម៉ាស់បើសិនថាយើងថ្លឹងវាទៅឧទាហរណ៍ថាម៉ាស់នៃអង្គធាតុមួយឧទាហរណ៍ថាខ្ញុំថ្លឹងទឹក50ក្រាមអញ្ចឹងពេលហ្នឹងខ្ញុំឃើញថា50ក្រាមអើហើយខ្ញុំថ្លឹងអកលមួយទៀត50ក្រាមទៀតពេលហ្នឹងអ្នកគ្រូគិតថាស្មើនឹងប៉ុន្មានក្រាមដែរស្មើនឹង100ក្រាមបាទស្មើនឹង100ក្រាមអើយ៉ាងវិញទៀតបើសិនបើអានេះជាខ្ញុំយកពិសោធន៍មកបង្ហាញនៅកន្លែងហ្នឹងអញ្ចឹងខ្ញុំមានសម្ភារៈទាំងអស់ហ្នឹងសម្ភារៈទាំងអស់ហ្នឹងយើងមើលទៅឃើញថាមានជីឡាវមួយបាទតោះមកមានអានេះមានខ្សាច់អានេះមានក្របសដែកហើយហ្នឹងស៊ីឡាំងក្រិតឯដបនេះគឺជាទឹកសុទ្ធយើងហើយដបមួយនេះទៀតគឺជាអកលបាទតើខ្ញុំយកវាមកហ្នឹងដើម្បីធ្វើអីទៅគ្រូខ្ញុំអត់ដឹងដែរលោកគ្រូអើអញ្ចឹងខ្ញុំចង់សួរទៅអ្នកគ្រូថាប្រសិនបើខ្ញុំយកទឹកសុទ្ធហ្នឹងទៅចាក់ចូលក្នុងស៊ីឡាំងក្រិតហ្នឹងចំនួនប្រហែលជា50មីលីលីត្រចាណាហើយខ្ញុំយកអាកុលនេះមួយទៀតទៅចាក់ចូលទៅក្នុងស៊ីឡាំងក្រិតទី2ចំនួន50មីលីលីត្រដែរណាអញ្ចឹងបានន័យថាទាំងពីរហ្នឹងខ្ញុំចាក់ចូលទៅក្នុងស៊ីឡាំងក្រិតម្ខាងម្នាក់ហ្នឹង50មីលីលីត្រដូចគ្នាអញ្ចឹងខ្ញុំចង់សួរទៅអ្នកគ្រូថាបើសិនជាខ្ញុំយកស៊ីឡាំងក្រិតមួយចាក់ចូលទៅក្នុងមួយទៀតឲ្យមានទាំងពីរហ្នឹងចូលគ្នាតើអ្នកគ្រូគិតថាយ៉ាងម៉េចដែរខ្ញុំចាក់ទឹកនេះ50មីលីលីត្រណាហើយអាកុលក៏50មីលីលីត្រដែរអញ្ចឹងអ្នកគ្រូគិតថាមាត្រសរុបរបស់វាទាំងពីរនៅពេលដែលខ្ញុំចាក់ចូលគ្នាទៅអ្នកគ្រូគិតថាមាត្រសរុបរបស់វាស្មើនឹងប៉ុន្មានដែរខ្ញុំគិតថាមាត្រសរុបរបស់វាប្រកបជា100មីលីលីត្រទេលោកគ្រូអើអញ្ចឹងមាត្រនៅកន្លែងហ្នឹងអ្នកគ្រូគិតថា100មីលីលីត្រយ៉ាងណាចាចា
បាទអញ្ចឹងអានេះគ្រាន់តែជាការគិតទុករបស់អ្នកគ្រូឯងចា៎អញ្ចឹងនៅពេលហ្នឹងខ្ញុំនឹងធ្វើពិសោធន៍សាកលោកមើលថាតើមេតវិញនោះនឹងប្រែប្រួលយ៉ាងម៉េចបាទអញ្ចឹងខ្ញុំនឹងធ្វើសាកមើលចា៎អញ្ចឹងទី1ខ្ញុំចាក់ទឹកចូលទៅក្នុងសិលាអង្គរទី1បាទនេះទឹកអញ្ចឹងខ្ញុំចាក់ចូលប៉ុន្តែមុននឹងចាក់ចូលអញ្ចឹងយើងត្រូវគិតថាដើម្បីចាក់ចូលទៅក្នុងសិលាអង្គរហ្នឹង50មីលីលីត្រអញ្ចឹងយើងគួរតែចេះមើលការវាស់មាត្របាទអញ្ចឹងយើងត្រូវតែដាក់ភ្នែកយើងធ្វើយ៉ាងណាឲ្យភ្នែកយើងស្មើនឹងចំណុច50បាទហើយយើងមើលទៅទឹកនៅពេលដែលយើងចាក់ចូលទៅទឹកនៅក្នុងសិលាអង្គរហ្នឹងវាអត់ស្មើទេអាផ្ទៃខាងវិញខ្ពស់ជាងអាផ្នែកកដាលនៃផ្ទៃទឹកកដាលអញ្ចឹងតើយើងយកចំណុចមួយណាដើម្បីឲ្យស្មើនឹងកម្លុកក្រិតនៃសិលាអង្គរហ្នឹងបាទអញ្ចឹងនៅកន្លែងហ្នឹងយើងយកចំណុចទីទឹកកដាលហ្នឹងឲ្យស្មើនឹងកម្លុកក្រិតនៃសិលាអង្គហ្នឹងណាអាហ្នឹងគឺជាវិធីវាស់មាត្រនៃអង្គធាតុរាវចា៎បាទអញ្ចឹងពេលហ្នឹងខ្ញុំចាក់ទឹកចូលទៅក្នុងហ្នឹងដល់ចំនួន50មីលីលីត្របាទអញ្ចឹងនៅក្នុងចាក់ហ្នឹងយើងចាក់ប៉ុណ្ណឹងអានេះយើងចាក់ទឹកឲ្យរាងស្ទើបន្តិចហើយយើងយកទី8បន្តក់ហ្នឹងយកមកបន្ថែមទឹកទៅក្នុងហ្នឹងដើម្បីឲ្យវាងាយស្រួលបាទអញ្ចឹងយើងយកទី8បន្តក់ហ្នឹងមកប្រើបន្ថែមទៀតចា៎បាទអញ្ចឹងអ្នកគ្រូជួយមើលណាខ្ញុំអាចពវល់មកខាងនេះវិញណាណាដើម្បីឲ្យអ្នកគ្រូងាយមើលអញ្ចឹងប៉ុណ្្នឹងអាចស្មើនៅនៅទេអញ្ចឹងចាំមើលខ្ញុំបតក់មើលអ្នកគ្រូថាស្មើខ្ញុំឈប់ទៀតបានអញ្ចឹងនៅកន្លែងហ្នឹងអ្នកទាំងអស់គ្នាមើលថាកន្លែងហ្នឹង50មីលីលីត្របាទហើយអានេះខ្ញុំចាក់អកលទៀតបាទអញ្ចឹងទឹកនេះខ្ញុំដាក់ចូលវិញមកឥឡូវខ្ញុំចាក់អកលចូលណាចាក់អកលចូលខ្ញុំប្រវល់វាមកខាងនេះវិញដើម្បីឲ្យអ្នកគ្រូងាយមើលចាក់ទៅឲ្យស្ទើរដូចគ្នាគួរស្ទើរបន្តិចស្ទើរបន្តិចអញ្ចឹងយើងដាក់នេះដូចគ្នាទៀតបានមកបានហើយបានបានអញ្ចឹងនៅក្នុងហ្នឹងខ្ញុំចាក់អកល50មីលីលីត្រហើយទឹកក៏50ដែរមិនកាត់គិតបងអ្នកគ្រូឃើញថា100មីលីលីត្រអញ្ចឹងនៅពេលហ្នឹងសូមឲ្យអ្នកគ្រូចាក់អកលក៏បានទឹកក៏បានចូលគ្នាចា៎បាទអញ្ចឹងអ្នកគ្រូចាក់មើលថាតើមានវាស្មើនឹង100ឬមួយក៏ធំជាង100ឬមួយក៏ទូចជាង100ហើយចាក់អស់តែម្ដងអ្នកគ្រូឃើញបានដែរ
អស់វាតិចជាង100លោកគ្រូបាទព្រោះឯងបើខ្ញុំមើលទៅនៅខាងក្រោមខ្សែកង់វាបានតែប្រហែលជា98ចាបាទអញ្ចឹងនៅកន្លែងហ្នឹងយើងឃើញថាមាត្រសរុបរបស់វាតូចជាង100បាទអញ្ចឹងយើងឃើញថាមាត្រសរុបដល់មាត្រសរុបរបស់ទឹកឃើញនឹងអកលដែលយើងដាក់50ហ្នឹងតូចជាង100ចឹងគ្រូហេតុអីបានជាមាត្ររបស់វាបាត់បង់វានៅជាប់នឹងអានេះឬក៏យ៉ាងម៉េចណ៎នៅក្នុងនេះយើងថាមាត្រវាបាត់បង់ឬតិចជាងមូលហេតុអីតូចជាង100ហ្នឹងអញ្ចឹងគួរតែយើងមើលអានេះមួយវិញទៀតណាដើម្បីឲ្យអ្នកគ្រូងាយយល់ថាតើហេតុអីបានជាមាត្រទឹក50មីលីលីត្រហើយនៅអកល50មីលីលីត្រនៅពេលដែលយើងចាក់ចូលទៅវាត្រូវតែ100ហើយហេតុអីបានវាទូជាង100ចឹងលោកអាហ្នឹងយើងតំណាងឲ្យអីបានយើងយកអាហ្នឹងមកផ្សោតវិញបាទអញ្ចឹងយើងធ្វើពិសោធន៍មួយម្ដងទៀតណាថាតើវាយ៉ាងម៉េចវិញណាចាអញ្ចឹងខ្ញុំដាក់អានេះទៅមកខាងដើម្បីឲ្យអ្នកគ្រូមើលណាអញ្ចឹងខ្ញុំចាក់អានេះចូលចង់ដឹងថាតើអានេះគ្រាន់តែការប៉ាន់ស្មានទេប៉ុន្តែអង្គធាតុហ្នឹងយើងអាចវាស់មាត្រវាបានទេប៉ុន្តែអានេះយើងគ្រាន់តែធ្វើឲ្យយើងមើលណាអញ្ចឹងអ្នកគ្រូមើលអានេះការប៉ាន់ស្មានរបស់យើងប្រហែលជា50មីលីលីត្រណាចាអញ្ចឹងអានេះ50អញ្ចឹងខ្ញុំចាក់វាចូលទៅក្នុងចានវិញណាចាក់ចូលចានវិញអានេះខ្ញុំចាក់ចូលវាដែរណាគាត់ឃើញមានវាប្រហែលប៉ុន្មានដែរអានឹងក៏ប្រហែល50មីលីលីត្រដែរបាទ50ដែរចាបាទអញ្ចឹងខ្ញុំចាក់វាចូលទៅវិញចាណាអញ្ចឹងខ្ញុំគិតថាចាក់អាពីរហ្នឹងចូលគ្នាហើយចាក់ទៅក្នុងមុំស៊ីឡាំងក្រឹតហ្នឹងវិញថាតើវាបាន100ដែរអត់ចាអញ្ចឹងណាបាទអញ្ចឹងអ្នកគ្រូជួយចាក់ខ្ញុំបន្តិចណាយើងចាក់ឲ្យស្មើគ្នាបាទចាក់ឲ្យស្មើគ្នាតែអញ្ចឹងឃើញមានតាំងពីហ្នឹងប្រហែលណាគ្រូបានអត់ដល់90មីលីលីត្រគ្រូបាទអញ្ចឹងមានវាកាន់តែថយទៀតណាអញ្ចឹងនៅកន្លែងហ្នឹងខ្ញុំចង់ប្រៀបប្រដូចថាក្របសណ្ដែករបស់ខ្ញុំហ្នឹងខ្ញុំប្រៀបទៅនឹងអកលឯខ្សាច់នេះខ្ញុំប្រៀបទៅនឹងទឹកចា៎បាទអញ្ចឹងដោយសារទំហំម៉ូលេគុលរបស់អង្គធាតុមួយមួយហ្នឹងវាអត់ដូចគ្នាទេសូម្បីតែអង្គធាតុរាវក៏ខុសគ្នាដែរចា៎បាទហេតុនេះហើយបានជាយើងដាក់ក្របសណ្ដែកហើយនឹងកកខ្សាច់ចូលទៅកកខ្សាច់ហ្នឹងវាអាចចូលទៅជាតិក្នុងចន្លោះម៉ូលេគុលចន្លោះកកស្ដែកហ្នឹងអញ្ចឹងដោយសារទំហំអង្គធាតុហ្នឹងវាអត់ដូចគ្នាឯទឹកនៅអកលវិញដោយសារការបាត់ញាតហ្នឹងឯងគឺដោយសារទំហំម៉ូលេគុលរបស់អកលហើយនឹងទឹកហ្នឹងខុសគ្នាចា៎បាទអញ្ចឹងម៉ូលេគុលទឹកវាអាចជ្រៀតទៅក្នុងចន្លោះ
មូលិកាកលចាអញ្ចឹងខ្ញុំចូលហើយលោកគ្រូមានន័យថាលោកគ្រូយកគ្រាប់សដែងហ្នឹងប្រៀបបានដូចជាមូលិកាកលដែលមានទំហំមូលិកាបើវាធំហើយមានចន្លោះហោងរវាងមូលិកានិងមូលិកាអញ្ចឹងលោកគ្រូហើយមូលិកាទឹកហ្នឹងប្រៀបបានដូចខ្សាច់ដែលមូលិការបស់វាតូចអញ្ចឹងវាអាចជ្រៀតចូលចន្លោះហោងនៃមូលិការបស់ទំហំគ្រាប់សដែងកលចាដែលយើងតាំងដែលទំហំគ្រាប់សដែងដូចនេះនៅពេលដែលយើងចាក់ចូលគ្នាមានរបស់វាត្រូវបានបាត់បង់ចាអញ្ចឹងពីហ្នឹងវាការបាត់បង់គឺយើងប្រៀបធៀបទៅនឹងក្របសណ្ដែកហើយនឹងខ្សាច់ចាចាចំពោះអកលហើយនឹងទឹកបាទអញ្ចឹងការពិសោធន៍ថ្ងៃហ្នឹងខ្ញុំបង្ហាញអ្នកគ្រូប៉ុណ្ណឹងអ្នកគ្រូនឹងយល់ថាការបាត់បង់មាត្រគឺដោយសារមូលហេតុអីហើយចាបាទអញ្ចឹងអ្នកគ្រូយល់ហើយអញ្ចឹងខ្ញុំចប់ដំណឹងការពិសោធន៍របស់យើងចាថ្ងៃមុនអ្នកគ្រូយើងបានធ្វើពិសោធន៍មួយហើយអំពីការបាត់បង់មាត្រចា៎បាទថ្ងៃមុនយើងបានធ្វើពិសោធន៍យើងយកអកលហើយនឹងទឹកបាទថ្ងៃមុនយើងបានវល់អកល50មីលីលីត្រហើយទឹក50មីលីលីត្រហើយយើងចាក់ចូលគ្នាអ្នកគ្រូឆ្លើយថាបាន100ប៉ុន្តែនៅពេលដែលយើងធ្វើពិសោធន៍ទៅយើងឃើញថានៅពេលដែលយើងលាយចូលគ្នាមាត្របោះវានឹងអត់បាន100ទេបាទវាតូចជាង100នៅក្នុងនឹងហេតុអីបានតូចជាង100ពីព្រោះនៅក្នុងនឹងម៉ូលេគុលអាកុលមានទំហំធំជាងម៉ូលេគុលទឹកដែលធ្វើឲ្យម៉ូលេគុលទឹកហ្នឹងវាអាចជ្រៀតចូលទៅក្នុងម៉ូលេគុលអាកុលអញ្ចឹងហើយបានធ្វើឲ្យវាមានការបាត់បង់មាត្រអញ្ចឹងថ្ងៃហ្នឹងយើងនឹងធ្វើពិសោធន៍មួយទៀតបាទអំពីភាពល្អិតនៃរូបធាតុចា៎ថាតើភាពល្អិតនៃរូបធាតុនោះវាយ៉ាងម៉េចអញ្ចឹងនៅក្នុងហ្នឹងយើងធ្វើពិសោធន៍ហ្នឹងយើងមានសម្ភារៈអ្វីខ្លះយើងមានឆ្នាំងយើងយកមកដាំទឹកមានចង្ក្រានហើយកែវពីរនេះខ្ញុំយកមកហ្នឹងកែវមួយខ្ញុំសម្រាប់ដាក់ទឹកក្តៅបាទកែវមួយទៀតខ្ញុំដាក់ទឹកត្រជាក់ហើយនឹងមានស្ករសតើកូនម្ដងយើងធ្វើយ៉ាងម៉េចអញ្ចឹងនៅក្នុងហ្នឹងយើងបើសិនជាខ្ញុំយកទឹកនេះចាក់ទៅក្នុងកែវទឹកមួយទៀតកែវទឹកមួយនេះឲ្យពេញត្រៀបចា៎ថាតើខ្ញុំអាចដាក់ស្ករសចូលទៅក្នុងកែវទឹកនឹងបានដែរទេដើម្បីកុំឲ្យវាហៀរចេញហ្នឹងចា៎បើខ្ញុំគិតថាទឹកពេញត្រៀបហើយបើយើងបន្ថែមស្ករសខ្ញុំគិតថាដាក់អត់បានទេកាលណាតែដាក់ទឹកហៀរចេញហើយអញ្ចឹងដើម្បីឲ្យដឹងច្បាស់បើយើងធ្វើវិសោធន៍មើលចា៎ថាតើយើងអាចដាក់ទឹកនឹងចាក់ឲ្យពេញត្រៀបហ្នឹងយើងអាចដាក់ស្ករសចូលទៅក្នុងកែវទឹកហ្នឹងបានដែរទេចា៎ដើម្បីកុំឲ្យវាហៀរតែយ៉ាងណាគូមើលខ្ញុំចាក់ទឹកនឹងចូលទៅក្នុងកែវដាក់បានពេញល្អអញ្ចឹងខ្ញុំចង់សួរទៅអ្នកគ្រូថានៅពេលដែលខ្ញុំដាក់ស្ករសចូលទៅតើទឹកនឹងហៀរចាញ់ឬទេទឹកនឹងហៀរចាញ់ដែរទេចាខ្ញុំគិតថាហៀរហើយព្រោះវាពេញកែវព្រៀបទៅហើយតែខ្ញុំដាក់ទៀតទៅវាកាន់តែហៀរចាបាទអញ្ចឹងខ្ញុំនឹងសាកល្បងដាក់ស្ករសចូលមើលហើយអ្នកគ្រូចាំមើលថាតើវាហៀរឬមួយក៏យ៉ាងម៉េចThank you.
បាទឥឡូវខ្ញុំដាក់បានមួយស្លាបព្រាកាហ្វេណាទឹកអត់មានធាចេញពីមាត់កៅទេចាទឹកអត់ហៀមមែនចុះហេតុអ្វីបានជាខ្ញុំអាចដាក់ស្ករសចូលទៅហើយទឹកហ្នឹងដូចជាអត់មានហៀចេញពីមាត់កៅទេខ្ញុំអត់ទាន់គិតឃើញទេលោកគ្រូណាឥឡូវមិញខ្ញុំដាក់បានមួយឥឡូវខ្ញុំដាក់មួយទៀតនៅបាទពីស្ព្រេនឹងអត់តាន់ហៀទៀតអត់តាន់ហៀទេចាអត់តាន់ហៀទៀតអញ្ចឹងខ្ញុំដាក់មួយទៀតសាកមើលបាទខ្ញុំដាក់បាន3ស្លាបព្រា3ស្លាបព្រាហើយអត់ហៀទេទឹកនៅឲ្យពេញគៀសមាត់កែវអញ្ចឹងមិនដឹងពេញតអត់ទៀតដាក់បានទៀតណាខ្ញុំដាក់បានតែ3សាភាកលាស់3ព្រះកលាស់ចាបាន3សាភាក្រាំទឹកហៀណាអញ្ចឹងនៅពេលនេះខ្ញុំនឹងកែវនេះដែលយើងដាក់ទឹកក្តៅហ្នឹងអញ្ចឹងយើងដាំទឹកណាយើងដាំទឹកក្តៅហើយយើងដាក់ចូលអញ្ចឹងខ្ញុំចង់សួរថានៅពេលដែលខ្ញុំចាក់ទឹកក្តៅចូលឲ្យពេញគ្រាបមាត់កែវដូចទឹកត្រជាក់មិនអញ្ចឹងខ្ញុំសួរថាតើខ្ញុំអាចដាក់ស្ករសចូលទៅក្នុងទឹកក្តៅហ្នឹងបានច្រើនជាងដែលខ្ញុំដាក់ចូលទៅក្នុងទឹកត្រជាក់ឬមួយក៏បានតិចជាងតែខ្ញុំគិតថាមិញឃើញនេះបាន3ស្លាបព្រាខ្ញុំគិតថាបានច្រើនជាងព្រោះវាជាទឹកក្តៅចា៎ខ្ញុំសន្មតថាបានច្រើនជាងព្រោះវាជាទឹកក្តៅហ្នឹងចាក់ទឹកចូលទៅក្នុងកែវខ្ញុំចាក់ពេញព្រៀបមាត់កៅដូចគ្នាតែមើលខ្ញុំដាក់ស្ករសចូលតើបានប្រមាណសាភាប្រមាណ1ពី
3កាន់3អីឥឡូវបាន4សភាអត់តន់ហៀទេតន់ហៀ4ស្លាប់ព្រៃហើយបាន4សភាជាងបាន4ស្លាប់ព្រៃអញ្ចឹងអ្នកគ្រូចង់សួរថាចាស់ហេតុអ្វីបានជាខ្ញុំអាចដាក់ស្ករសចូលទៅក្នុងទឹកត្រជាក់កៅទឹកត្រជាក់ដែលខ្ញុំដាក់រហូតដល់ទៅ3សភាបានតែវាអត់ហៀទឹកចេញចាព្រោះអីទឹកវាជារូបធាតុដែលភេលាត់របស់វាគឺមានចន្លោះរវាងគ្នាដូច្នេះហើយធ្វើឲ្យស្ករសហ្នឹងអាចជ្រៀតចូលចន្លោះនៃម៉ូលេគុលទឹកហ្នឹងបានចាស់ហេតុអ្វីបានជាខ្ញុំអាចដាក់ស្ករសចូលទៅក្នុងទឹកក្តៅបានច្រើនជាងទឹកត្រជាក់ចាខ្ញុំគិតថាមកពីចលនាភីឡាតនៃទឹកក្តៅហ្នឹងគឺវាលឿនជាងទឹកត្រជាក់ដូច្នេះហើយធ្វើឲ្យចន្លោះភីឡាតនៃទឹកក្តៅហ្នឹងគឺវាមានទំហំធំអញ្ចឹងគឺជាហេតុបណ្ដាលឲ្យស្ករសហ្នឹងក្រានស្ករសហ្នឹងអាចជ្រៀតចូលទៅក្នុងទឹកក្តៅហ្នឹងបានច្រើនអញ្ចឹងអ្នកគ្រូឆ្លើយហ្នឹងក៏ជាចម្លើយមួយត្រឹមត្រូវហើយខ្ញុំក៏នៅចង់បញ្ជាក់ថាហេតុដែលយើងដាក់ស្ករសចូលទៅក្នុងទឹកក្តៅបានច្រើនយើងទឹកត្រជាក់ហ្នឹងដោយសារចន្លោះរវាងភាលអិតនៃទឹកក្តៅហ្នឹងធំជាងចន្លោះភាលអិតនៃទឹកត្រជាក់ចា៎អញ្ចឹងចម្លើយអ្នកគ្រូបានឆ្លើយមិញជាចម្លើយត្រឹមត្រូវចា៎សួស្តីលោកគ្រូចាសួស្តីលោកគ្រូចាឥឡូវខ្ញុំនឹងលើកពិសោធន៍មួយបង្ហាញលោកគ្រូតែមុននឹងពិសោធន៍ខ្ញុំចង់សួរលោកគ្រូមួយតើលោកគ្រូធ្លាប់ប្រឡាក់សាច់ទេនៅផ្ទះតែនៅផ្ទះខ្ញុំដូចជាធ្លាប់ប្រឡាក់សាច់ដែរចាក្នុងការប្រឡាក់សាច់ហ្នឹងលោកគ្រូជ្រើសយកអំបិលម៉ត់ឬក៏អំបិលគ្រួសមកប្រើចាភ្នាក់ច្រើនយើងជ្រើសរើសយកអំបិលម៉ត់ចាលោកគ្រូមានដឹងហេតុអីបានយើងចូលចិត្តប្រើអំបិលម៉ត់ហ្នឹងក្នុងការប្រើអំបិលម៉ត់ហ្នឹងព្រោះងាយស្រួលក្នុងការប្រឡាក់សាច់របស់យើងចាអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកយកពិសោធន៍មកបង្ហាញអំពីភាពខុសគ្នានៃការប្រើប្រាស់អំបិលម៉ត់និងអំបិលគ្រួសនៅក្នុងហ្នឹងសម្ភារៈដែលយើងត្រូវប្រើហ្នឹងមានចង្ក្រានហ្គាសបន្ទះអាមញ៉ងកំប៉ុងចានជ័រដែលមានដាក់អំបិលចំនួន6ចានហើយអំបិលដែលយើងជ្រើសយកមកប្រើហ្នឹងមានអំបិលម៉ត់និងអំបិលគ្រួសកែវដាក់ទឹកចំនួន6ស្លាបព្រាចង្កឹះទែម1ម៉ែត្រទឹកសុទ្ធស៊ីឡាំងក្រត2ប៉ែតបន្តក់ហើយនឹងជញ្ជីងអេឡិចត្រូនិកនៅក្នុងពេលដំណើរការពិសោធន៍ហ្នឹងគឺយើងត្រូវការម៉ាស់អំបិល4ក្រាមដូចគ្នាដែលយើងត្រូវការដាក់ក្នុងចាននីមួយៗ
អញ្ចឹងអ្នកគ្រូត្រូវការម៉ាស់អំបិលដែលមានម៉ាស់ស្មើគ្នាចា៎អញ្ចឹងនៅក្នុងហ្នឹងអ្នកគ្រូជួយបង្ហាញពីការថ្លឹងម៉ាស់អំបិលឲ្យខ្ញុំមើលតិចផងបាទនេះចា៎អញ្ចឹងនៅក្នុងការថ្លឹងម៉ាស់អំបិលយើងត្រូវបើកជញ្ជីងលេខនិចរបស់យើងលើប៊ូតុង off និង on បន្ទាប់មកឲ្យវាដំណើរការមួយស្ទុះមកយើងនឹងឃើញសញ្ញាផ្កាយហើយនៅក្នុងហ្នឹងគេដាក់ 0.0 អញ្ចឹងបានយើងអាចចាប់ដើមថ្លឹងបានបន្ទាប់មកទៀតគឺយើងត្រូវយកក្រដាស់នេះដាក់នៅលើហ្នឹងអញ្ចឹងក្រដាស់ហ្នឹងគឺវាមានម៉ាស់របស់វាមួយហើយនៅក្នុងហ្នឹងគឺទម្ងន់របស់វាគឺ 0.4 ក្រាមមុននឹងថ្លឹងយើងត្រូវផាត់សំបកវាចេញដោយចុចលើប៊ូតុង0សិនអញ្ចឹងវានឹងចេញ 0.0 ម្ដងទៀតបានយើងចាប់ដើមថ្លឹងអំបិលរបស់យើងបានបាទហើយដៃបានជាអ្នកគ្រូយកសម្ភារៈដូចជាចានរហូតដល់ទៅ6កែវរហូតដល់ទៅ6ច្រើនបែបហ្នឹងចាព្រោះអីនៅក្នុងការរលាយរបស់សារធាតុមួយឬក៏អំបិលហ្នឹងគឺវាមានកត្តាច្រើនយ៉ាងហើយថ្ងៃនេះខ្ញុំនឹងពិសោធន៍បង្ហាញអំពីកត្តាទាំងអស់ហ្នឹងដែរនៅក្នុងហ្នឹងកែវ2យើងប្រើពិសោធន៍លើកត្តា1 2ទៀតកត្តា1ទៀតហើយនឹង2ចុងក្រោយកត្តា1ផ្សេងទៀតចាចាអញ្ចឹងថ្ងៃនេះយើងនឹងពិសោធន៍អំពីកត្តាដែលមានឥទ្ធិពលលើការរលាយគូមានដឹងឯកតាដែលមានឥទ្ធិពលលើការរលាយនោះមានកតាអីខ្លះតើកតាដែលមានឥទ្ធិពលទៅលើការរលាយបើតាមខ្ញុំគិតមើលប្រហែលជាអ្នកគូយកអំបិលគ្រោះអំបិលម៉ត់ហ្នឹងវាតាក់ទងទៅនឹងទំហំសារធាតុរលាយហ្នឹងមើលទៅចា៎ហើយអ្នកគូយកចង្ក្រានមកហ្នឹងប្រហែលជាតាក់ទងទៅនឹងសីតុណ្ហភាពមួយទៀតចា៎ហើយមួយទៀតប្រហែលជាតាក់ទងទៅនឹងការកោធ្វើឲ្យវារលាយឆាប់ហើយមើលទៅចាអញ្ចឹងការគិតរបស់លោកគ្រូនឹងចង់ដឹងថាត្រឹមត្រូវឬមិនត្រឹមត្រូវក្នុងហ្នឹងខ្ញុំនឹងលើកយកមកពិសោធន៍ណានៅក្នុងហ្នឹងគឺខ្ញុំពិសោធន៍ទី1អំពីការរលាយរបស់អំបិលគ្រោះហើយនិងអំបិលម៉ត់អញ្ចឹងនៅក្នុងហ្នឹងយើងត្រូវការកែវទឹកចំនួន2ហើយអំបិល2ចានគឺអំបិលគ្រោះនិងអំបិលម៉ត់នៅក្នុងកែវទឹកហ្នឹងគឺខ្ញុំដាក់ទឹកប្រមាណវាដូចគ្នាដោយប្រើស៊ីឡាំងក្រិតនេះគឺខ្ញុំដាក់50មីលីលីត្រដូចគ្នាចា៎ហើយនៅក្នុងពិសោធន៍ហ្នឹងសូមលោកគ្រូជួយចាក់ហើយជួយកូរចំពោះអំបិលគ្រួសចាក់ឲ្យស្មើគ្នាហើយចាំកូរទេអស់ហ្នឹងចាបានលោកគ្រូឥឡូវលោកគ្រូសង្កេតមើលការរលាយពីរហ្នឹងមួយណាលឿនជាងការរលាយរបស់អំបិលម៉ត់រលាយអស់ហើយអំបិលគ្រោះនៅសល់ចាអញ្ចឹងមួយទៀតលោកគ្រូ
គាត់ថាការប្រើចង្កឹះគោអញ្ចឹងខ្ញុំនឹងពិសោធន៍បង្ហាញមួយទៀតតែនៅក្នុងហ្នឹងគឺយើងប្រើអំបិលគ្រោះអំបិលម៉ត់ដូចគ្នាហើយប្រមាណទឹកក៏ដូចគ្នាប៉ុន្តែខ្ញុំសូមឲ្យលោកគ្រូចាក់នៅក្នុងកែវនោះមួយហើយលោកគ្រូគោហើយកែវទឹកមួយទៀតដែលខ្ញុំចាក់នោះខ្ញុំអត់គោទេចាសូមលោកគ្រូគោចា៎នេះលីអស់ហើយចា៎អញ្ចឹងលោកគ្រូថាលោកគ្រូគោហ្នឹងកែដូចលោកគ្រូគោហ្នឹងអំបិលរលីអស់ប៉ុន្តែកែដែលខ្ញុំចាក់ឲ្យខ្ញុំអត់គោហ្នឹងគឺអំបិលនៅសល់អញ្ចឹងឯងលោកគ្រូចា៎ហើយវាសតចុងក្រោយគឺតាក់តងទៅនឹងទឹកក្តៅនិងទឹកត្រជាក់ហើយអំបិលដែលយើងប្រើហ្នឹងគឺដូចគ្នាឥឡូវខ្ញុំសូមដាំទឹកឲ្យទឹកដែលយើងប្រើហ្នឹងគឺទឹកហ្នឹងខ្ញុំចង់បានសីតុណ្ហភាព75អង្សាសេចឹងយើងប្រើតែម៉ែដើម្បីដឹងថាសីតុណ្ហភាពរបស់ទឹកហ្នឹងឡើងដល់75នៅពេលណាចាឥឡូវសីតុណ្ហភាពយើងឡើងដល់75ហើយឥឡូវយើងចាប់តាមពីសោតលោកគ្រូសូមយកកែវអស់ចានមួយនោះចាក់ចូលរបស់លោកគ្រូឲ្យគោផងអានេះវ៉ោះមានដែរអត់ចាទៀតទៀតបានស្មានដល់តិចលឹងហ្នឹងតើវា50អញ្ចឹងមានទឹកនឹងស្មើគ្នាចា50ដូចគ្នាអញ្ចឹងគ្រូចាក់កូកូមួយណាលីលឿនជាងចាចុងក្នុងកែវពីរហ្នឹងលោកគ្រូសង្កេតឃើញថាមួយណាអំបិលនៅក្នុងកែវមួយណារលីលឿនជាងអញ្ចឹងនៅក្នុងហ្នឹងខ្ញុំសង្កេតឃើញថាកែវដែលទឹកក្តៅនេះរលីអំបិលអស់មុនហើយកែវទឹកត្រជាក់នេះនៅពេលយើងឈប់កូវានៅសល់អំបិលចាអញ្ចឹងសរុបមកកត្តាដែលមានឥទ្ធិពលលើការរលាយរបស់សារធាតុមួយហ្នឹងវាមានកត្តាអីខ្លះគ្រូអញ្ចឹងនៅក្នុងហ្នឹងតាមការពិសោធន៍របស់យើងមិនមែនបើកត្តាដែលមានឥទ្ធិពលទៅលើការរលាយគឺមានទី1សីតុណ្ហភាពទី2ទំហំភាគល្អិតទី3ចលនារបស់សារធាតុរលាយចាត្រឹមត្រូវគ្រូអញ្ចឹងកត្តាដែលមានឥទ្ធិពលលើការរលាយហ្នឹងទី1គឺទំហំភាគល្អិតអ
នៃសាធារលីទី2គឺចលនាមូលគិលទី3គឺសីតនភាពសីតនភាពអ្នកគូរបស់របរដែលយើងប្រើប្រាស់សពថ្ងៃឬក៏របស់របរដែលយើងហូបចុកសពថ្ងៃហ្នឹងតើវាជាអង្គធាតុសុទ្ធឬមួយក៏ជាលបាយចាវាគឺជាលបាយគ្រូអញ្ចឹងអ្នកគូស្គាល់លបាយច្បាស់ណាអញ្ចឹងចាខ្ញុំស្គាល់ច្បាស់ព្រោះថាក្នុងការមកហូបអាហារដែលយើងបរិភោគសពថ្ងៃគឺវាធ្វើឡើងពីបន្លែត្រីសាច់អីជាដើមដូច្នេះខ្ញុំគិតថាវាគឺជាលបាយអញ្ចឹងអ្នកគូមើលមកក្នុងកែវទាំង4នេះខ្ញុំមានអង្គធាតុរាវ4តើអ្នកគូអាចសង្កល់ថាវាជាលបាយឬមួយក៏ជាអង្គធាតុសុទ្ធអញ្ចឹងបើខ្ញុំមើលទៅខ្ញុំគិតថាវាគឺជាអង្គធាតុសុទ្ធព្រោះវាមើលទៅឃើញថ្លាដូចគ្នាទាំងអស់តែម្ដងមិនដូចជាម្ហូបអាហារដែលខ្ញុំឃើញផ្ទាល់ភ្នែកអញ្ចឹងនៅក្នុងកែវទាំង4ដែលខ្ញុំដាក់មកហ្នឹងគឺមានតែមួយទេដែលជាអង្គធាតុសុទ្ធចឹងមានតែមួយរកគ្រូបាទចឹងហើយ3ទៀតគឺជាលបាយហើយចឹង3ទៀតចឹងតើអ្នកគ្រូអាចធ្វើយ៉ាងម៉េចឲ្យដឹងថាមួយណាជាលបាយមួយណាជាអង្គធាតុសុទ្ធបាននេះខ្ញុំអត់ទាន់ដឹងលោកគ្រូព្រោះមើលតែឃើញដូចគ្នាទាំងអស់អញ្ចឹងមិនដឹងជាធ្វើយ៉ាងម៉េចដើម្បីឲ្យបានដឹងថាមួយណាជាអង្គធាតុសុទ្ធមួយណាជាលបាយទេតែអញ្ចឹងដើម្បីឲ្យដឹងថាមួយណាជាអង្គធាតុសុទ្ធមួយណាជាលបាយអញ្ចឹងតើអ្នកគ្រូជួយធ្វើពិសោធន៍ទាំងអស់គ្នាមើលចា៎បាទដើម្បីឲ្យដឹងថាកែវមួយណាជាលបាយកែវមួយណាជាអង្គធាតុសុទ្ធចា៎បាទអញ្ចឹងនៅក្នុងពិសោធន៍ហ្នឹងយើងមានសម្ភារៈពិសោធន៍ទាំងអស់ហ្នឹងអានេះគឺជាចានអលុយញោមនេះជាដង្កៀបហើយយើងមានទៀនមានឆ្កគូតាំងនៅក្នុងដំណើរការពិសោធន៍ហ្នឹងអ្នកគ្រូនឹងធ្វើសាកមើលណាអញ្ចឹងអ្នកគ្រូយកតាគៀបនេះមកគៀបចានលុយញោមនេះហើយអ្នកគ្រូយកអង្គធាតុរាវហ្នឹងមកចុងស្ពាកាហ្វេបានហើយហើយយកវាមកដាក់មកបន្តិចទៅអ្នកគ្រូយកអុជទៀនហើយយកវាមកដាក់លើកញ្ឆេះទៀនហ្នឹងរហូតដល់អង្គធាតុរាវនឹងហួតអស់បាទចាអញ្ចឹងអ្នកគ្រូធ្វើវិសោធន៍មើលហើយអ្នកគ្រូនឹងមើលឃើញថាកៅណាមួយជាអង្គធាតុសុទ្ធកៅណាមួយជាលបាយចាដូច្នេះបាទអញ្ចឹងអ្នកគ្រូជួយធ្វើបាទអញ្ចឹងជំហានទី1យើងធ្វើកៅទី1មុនដល់លោកគ្រូបាទអញ្ចឹងអ្នកគ្រូជួយអុជទៀនអញ្ចឹងយើងលើកនៃផតតិចដាក់អញ្ចឹងមកអញ្ចឹងយើងយកអង្គធាតុទៀងហ្នឹងតែមកចុងស្ពាកាហ្វេបានហើយហើយយើងដាក់វាដុតសាកមើលអ
អញ្ចឹងយើងដុតនេះដើម្បីបង្ហួតវាឲ្យរីងអស់តែម្ដងឲ្យហួតអស់តែម្ដងលោកគ្រូបាទឲ្យហួតអស់តែម្ដងចា អស់ហើយអ្នកគ្រូចាអស់ហើយមើលតើអត់មានឃើញអ្វីផងបាទអញ្ចឹងចានមួយហ្នឹងយើងដុតទៅអត់ឃើញមានសល់អីទេហើយអញ្ចឹងយើងយកចានឲ្យលុយញោមថ្មីអញ្ចឹងយើងទៀតចានទៅញោមថ្មីបាទហើយយើងដាក់អានេះមកចុងសាភាកាហ្វេទៀតអស់ហើយដែរគាត់សង្កេតឃើញអីនៅលើនឹងឃើញមានក្រាមសសមាននៅក្នុងចានអាលុយមីញ៉ូមចាក្រាមពណ៌សបើឃើញមានក្រាមពណ៌សអញ្ចឹងដែរគាត់គិតថាមិនដែរអង្គធាតុទេហ្នឹងខ្ញុំគិតថារៀងវាដូចជាអំបិលបាទអញ្ចឹងយើងធ្វើទៅលើកៅទី3ទៀតបានអស់ហើយអស់ហើយមើលតើដូចមានឃើញសសនៅជាប់ចានអ្វីញោមនឹងដែរហើយយើងក៏កសសនៅហ្នឹងអញ្ចឹងយើងដាក់ចានទៅញោមមួយទៀតអស់ហើយគឺឃើញឡើងពណ៌ខ្មៅឈ្ងាមបាទអញ្ចឹងនៅក្នុងសូលចុងទាំង4ហ្នឹងដល់ពេលយើងធ្វើពិសោធន៍ក្រោយពេលយើងធ្វើពិសោធន៍ទៅអ្នកគ្រូយល់ថាតើកែវមួយណាជាអង្គធាតុសុទ្ធចាតាមខ្ញុំសង្កេតមើលទាំងអស់ទៅខ្ញុំឃើញថា
កៅទី4គឺមានពណ៌យើងបង្ហួតវាទៅយើងឃើញមានពណ៌ខ្មៅហើយកៅទី3គឺមានពណ៌សចាហើយនេះគឺមានជាតិក្រាមរៀងដូចអំបិលហើយចំណែកកៅទី1វិញគឺអត់មានឃើញអ្វីទាំងអស់អញ្ចឹងខ្ញុំសន្មតថាក្នុងកៅទី1គឺជាអង្គធាតុសត្វបាទអញ្ចឹងសូលចុងដែលអ្នកគ្រូមើលឃើញมันអាចសង្កល់ដោយផ្នែកតទេបានហ្នឹងអ្នកគ្រូមើលទៅឃើញថាដូចដូចគ្នាអញ្ចឹងក្រោយពីធ្វើពិសោធន៍ទៅទៅអ្នកគ្រូដឹងថាមានតកៅទី1ទេដែលជាអង្គធាតុចឹងកៅទី1អង្គធាតុសត្វជាអង្គធាតុសត្វចឹងអឺហើយកៅ3ទៀតគឺជាជាលបាយជាលបាយចឹងអញ្ចឹងការពិសោធន៍របស់យើងក្រោយពីពិសោធន៍ហ្នឹងទៅទៅអ្នកគ្រូដឹងថាលបាយយើងមិនអាចកំណត់ថាវាដោយផ្នែកតទេបានទេចាមិនអាចឃើញដោយផ្នែកតទេទេចាយើងក៏មានវាអាចចែកចេញជា2គឺឃើញថាយើងអាចឃើញដោយផ្នែកតទេគឺមានបន្លែមានត្រីមានសាច់ហើយចំណែកសូលូសិនរបៀបនេះគឺយើងមិនអាចមើលឃើញដោយផ្ទាល់ផ្នែកទេចាតោះតែយើងធ្វើពិសោធន៍ទៅយើងអាចឃើញអញ្ចឹងការសន្និដ្ឋានរបស់អ្នកគ្រូពិតជាត្រឹមត្រូវហើយពីព្រោះហេតុអីបានជាកៅទី1ដែលក្រោយពីការដុតទៅអត់មានឃើញមានសល់អីពីព្រោះអ្នកគ្រូថាកៅទី1គឺជាអង្គធាតុសត្វបាទអញ្ចឹងនៅក្នុងហ្នឹងខ្ញុំដាក់កៅទី1នេះគឺជាទឹកបិទដែលជាអង្គធាតុសត្វចា៎បាទយើងក្រោយពីសោទៅក្នុងចានលុយញោមហ្នឹងអត់មានសល់អីទេហើយកៅទី2គឺជាទឹកអំបិលបានការពិសោធន៍នឹងទៅយើងឃើញថាមានក្រាមពណ៌សចា៎ហើយកៅទី3នេះគឺជាទឹកសូដាហើយក្រោយពីការពិសោធន៍ក៏ឃើញមានក្រាមបន្តិចដែរក្រាមបានហើយកៅទី4នេះគឺជាទឹកស្ករអញ្ចឹងហើយបានក្រោយការពិសោធន៍យើងដុតទៅឃើញមានសល់ស្ករខ្លោចនៅនឹងចានអលុយញោមអញ្ចឹងការសន្និដ្ឋានរបស់អ្នកគ្រូពិតជាត្រឹមត្រូវតើបរិយាកាសលង្ហិនស្រាកូកាកូឡានិងផ្សៃតើវាជាលបាយឬមួយក៏ជាអង្គធាតុសត្វថ្ងៃនេះខ្ញុំមានពិសោធន៍មួយដើម្បីបង្ហាញលោកគ្រូស្ដីពី solution និងកកវលវលចាស់ហេតុអីបានអ្នកគ្រូយកពិសោធន៍ហ្នឹងមកបង្ហាញចាព្រោះដើម្បីបង្ហាញឲ្យឃើញថា solution និងកកវលវលមានលក្ខណៈខុសគ្នាយ៉ាងដូចម្ដេចចាអញ្ចឹងសម្ភារៈដែលមានគឺអំបិលដីហើយនិងទឹកចំនួន2កែវអញ្ចឹងយើងត្រូវការធ្វើពិសោធន៍អញ្ចឹងសូមលោកគ្រូជួយធ្វើពិសោធន៍ជាមួយខ្ញុំផងដោយលោកគ្រូយកដៃចាដាក់កោក្នុងកែវនេះទៅចា2ស្លាបព្រាហើយខ្ញុំប្រើអំបិលប្រើជាមួយកែវនេះ2ស្លាបព្រាចាហើយពេលដែលយើងធ្វើហើយយើងចាំសង្កេតមើលទាំងអស់គ្នាតែម្ដងកោឲ្យសពហើយរួចហើយចាំយើងដកស្លាបព្រាចេញទុកឲ្យរងរួចលោកគ្រូសង្កេតមើលតើឃើញមានលក្ខណៈខុសគ្នាយ៉ាងដូចម្ដេចខ្លះអញ្ចឹងយើងទុកឲ្យរកបន្តិចសិនចាបន្តពីទុកឲ្យរងហើយតើលោកគ្រូសង្កេតឃើញយ៉ាងដូចម្ដេចដែរចំពោះកែវទាំងពីរហ្នឹងបាទយើងសង្កេតឃើញខាងទឹកអំបិលនោះយើងអត់ឃើញអីទេឃើញតែថ្លាធម្មតាឯខាង3ជាមួយទឹកវិញឃើញ
ឃើញកកតែម្ដងអញ្ចឹងលោកគ្រូសង្កេតឃើញថាដីដែលដាក់ចូលក្នុងទឹកហ្នឹងវាជាកកចាវាមានកកធ្លាក់នៅបាតក្រោមដូច្នេះគេអាចសន្មតថាវានេះគឺជាកកវល់វល់ចាក្រោយពីលោកគ្រូសង្កេតឃើញហើយខ្ញុំចង់ដឹងថាហេតុអ្វីបានជាលបាយដីនឹងទឹកហើយគេនិយាយថាជាកកវល់វល់បានជាគេថាដីហើយនឹងទឹកជាលបាយកកវល់វល់ពីព្រោះដីມັນលេងទឹកទេចាអញ្ចឹងបើដីនឹងទឹកចាវាជាកកវល់វល់ចុះអំបិលដែលវារលីងអស់ក្នុងទឹកនេះគេហៅថាអ្វីវិញលោកគ្រូអំបិលរលីងទឹកអស់នោះគេហៅថាជាសូលចុងពីព្រោះបានជាគេហៅថាវាជាសូលចុងពីព្រោះអំបិលជាអង្គធាតុរលីងហើយទឹកជាអង្គធាតុរំលាយចាសួស្តីអ្នកគ្រូចាសួស្តីអ្នកគ្រូតើថ្ងៃនេះអ្នកគ្រូបានពិសោធន៍អ្វីដើម្បីមកបង្ហាញខ្ញុំចាថ្ងៃនេះខ្ញុំមានពិសោធន៍មួយមកបង្ហាញតែមុននឹងបង្ហាញពិសោធន៍ខ្ញុំសួរសំណួរអ្នកគ្រូមួយចំនួនសិនចាអញ្ចឹងឥឡូវនេះអ្នកគ្រូរៀបរាប់ពីចំណីអាហារដែលអ្នកគ្រូបានញ៉ាំរាល់ថ្ងៃមានអ្វីខ្លះចាចំណីអាហារដែលបានញ៉ាំរាល់ថ្ងៃគឺមានច្រើនមានដូចជាបាយសម្លភេសជ្ជៈចានឹងបងអែមជាដើមចាភេសជ្ជៈមានអីខ្លះទៅអ្នកគ្រូភេសជ្ជៈមានដូចជាទឹកក្រូចទឹកផ្លែឈើទឹកដូងទឹកអំពៅចាជាដើមណាចាអញ្ចឹងខ្ញុំលើកទឹកដូងមួយសួរអ្នកគ្រូពេលអ្នកគ្រូញ៉ាំទឹកដូងតើអ្នកគ្រូមានរសជាតិអ្វីខ្លះចាពេលខ្ញុំញ៉ាំទឹកដូងមានរសជាតិផ្អែមចាមាននឹងមួយទៀតចាចំការទឹកដូងខ្លះមានរសជាតិប្រៃដែរចាមានប្រៃមានផ្អែមណាចាអញ្ចឹងមានន័យថាក្នុងទឹកដូងនោះមានសារធាតុជាច្រើននៅក្នុងនោះអញ្ចឹងយើងហៅថាទឹកដូងជាអ្វីទៅដោយសារវាមានរសជាតិផ្អែមខ្លះក៏មានរសជាតិប្រៃខ្ញុំអាចសន្មតថាវានឹងគឺជាលបាយចាជាលបាយអញ្ចឹងអ្នកគ្រូបានរៀនបានដឹងថាវាជាលបាយអញ្ចឹងថ្ងៃនេះខ្ញុំលើកយកពិសោធន៍មួយមកបង្ហាញដែរគឺលបាយរវាងម្សៅមីនិងអំបិលចាអញ្ចឹងសំភារៈមានដូចជាម្សៅមីអំបិលដបជីឡៅស្លាបព្រាកាហ្វេចង្កឹះចង្កានកាឆ្នាំងនិងទឹកនៅក្នុងឆ្នាំងចាអញ្ចឹងចាប់ដាំពិសោធន៍មុនដំបូងយើងដាំទឹកទុកសិនចាទុកវាសិនឲ្យវាទឹកក្តៅចាបន្ទាប់មកយើងដួសម្សៅមី4ស្លាបព្រាចូលក្នុងដបចាបន្ទាប់ពីដាក់ម្សៅមីហើយយើងដាក់អំបិល4ស្លាបព្រាដែរបន្ទាប់ពីបានម្សៅមី4ស្លាបព្រានិងអំបិល4ស្លាបព្រាហើយយើងក៏លុកដបឲ្យសារធាតុទាំងពីរនេះច្របល់ចូលគ្នាចាឥឡូវអ្នកគ្រូសង្កេតមើល
តើអ្នកគ្រូសង្កេតមើលឃើញដូចដាច់ទៅនៅក្នុងដបហ្នឹងចាពេលខ្ញុំសង្កេតមើលទៅឃើញថាម្សៅមីហើយនិងអំបិលហ្នឹងវាលាយចូលគ្នាចាលាយចូលគ្នាអញ្ចឹងយើងបង្កើតបានជាល្បាយល្បាយមួយចាបន្ទាប់ពីយើងបានម្សៅមីនិងអំបិលច្របូកចូលគ្នាហើយយើងចាក់ទឹកក្តៅដែលយើងដាំបាននេះចូលក្នុងដបចាបន្ទាប់ពីចាក់ទឹកក្តៅចូលក្នុងដបហើយយើងកូរល្បាយនេះឲ្យសព្វល្អចឹងក្នុងនេះយើងទទួលបានល្បាយមានអង្គធាតុប្រមាណទៅនៅក្នុងនេះណាគ្រូឃើញបើយើងសង្កេតឃើញទៅដូចថាមានជាតិម្សៅចាមានទៀតនៅផ្នែកខាងលើចាហើយមានទឹកមានទឹកនឹងមានអំបិលដាក់ចូលទៅ3មុខចាល្បាយនេះផ្សំឡើង2អង្គធាតុ3មុខអញ្ចឹងក្រោយពីបានល្បាយនេះហើយទុករយៈពេល30នាទីឲ្យវារងតោះវារង30នាទីចាហើយចាំអ្នកគ្រូចាំសង្កេតមើលតើវាមានអីផ្លែកឬមានអីប្រែប្រួលចាអញ្ចឹងឥឡូវអ្នកគ្រូសង្កេតមើលក្រោយពីយើងទុក30នាទីតើអ្នកគ្រូសង្កេតឃើញយ៉ាងម៉េចនៅក្នុងដបមានលក្ខណៈយ៉ាងម៉េចទៅចាអូពេលដែលយើងទុករយៈពេល30នាទីទៅខ្ញុំសង្កេតឃើញថាម្សៅមីគឺវារងធ្លាក់ទៅបាត់ក្រោមចាហើយនៅផ្នែកខាងលើទឹកកទេតែម្ដងឃើញសិតទៅទឹកចាអញ្ចឹងអ្នកគ្រូសង្កេតឃើញថាម្សៅមីធ្លាក់ទៅនឹងបាត់ដបក្រោមហើយទឹកនៅខាងផ្ទៃនៅខាងផ្នែកខាងលើម្សៅមីចាអញ្ចឹងផ្នែកខាងលើម្សៅមីនេះបានមកពីអីដឹងទេអ្នកគ្រូនៅខាងលើម្សៅមីហ្នឹងគឺជាទឹកតែម្ដងទឹកជាមួយអីទៀតគ្រូអាចទាយបានអាចដឹងបានបើតាមខ្ញុំគិតប្រហែលជាមានអំបិលដែលវារលាយចាអញ្ចឹងឥឡូវដើម្បីឲ្យដឹងច្បាស់ឥឡូវអ្នកគ្រូភ្លក់មើលបន្តិចមើលរូបដៃឲ្យភ្លក់មើលមើលអូទឹកនេះគឺប្រៃចាប្រៃអញ្ចឹងយើងទទួលបានល្បាយណាក្នុងដបនេះយើងទទួលបានល្បាយចាល្បាយហ្នឹងអាចយើងមើលទៅអាចចែកដាច់ពីគ្នាមើលយើងមើលចាខាងក្រោមបាតដបនេះជាម្សៅមីណាធ្លាក់ម្សៅមីវាអត់រលាយក្នុងទឹកទេអញ្ចឹងមានន័យថាវាធ្លាក់នៅក្នុងបាតដបដល់អំបិលរលាយក្នុងទឹកអញ្ចឹងទៅជាល្បាយមួយគឺល្បាយទឹកអំបិលដែលនៅផ្នែកខាងលើម្សៅមីចឹងយើងបានល្បាយ2ចាអញ្ចឹងឥឡូវយើង
ទួលបានលបាយឥឡូវបើយើងចង់បានអង្គធាតុដែលនៅក្នុងលបាយនេះដូចជាម្សៅមីហ្នឹងតែយើងត្រូវធ្វើដូចម្ដេចទៅអ្នកគ្រូដើម្បីទាញយកម្សៅមីចេញពីលបាយទឹកអំបិលហ្នឹងបាទយើងចង់បានម្សៅមីចេញពីលបាយទឹកអំបិលហ្នឹងគឺយើងត្រូវធ្វើវិធីមួយគឺវិធីចម្រោះចាវិធីចំចម្រោះអញ្ចឹងថ្ងៃនេះយើងពិសោធន៍ចំណុចបន្តគឺប្រើវិធីចម្រោះដើម្បីទាញយកម្សៅមីចេញពី solution អំបិលវិធីចម្រោះអញ្ចឹងមុននឹងពិសោធន៍ខ្ញុំរៀបរាប់ឡើងវិញចាអញ្ចឹងយើងមានលបាយលបាយក្នុងនេះមានអង្គធាតុបង្ក3គឺម្សៅមីអំបិលនិងទឹកចាអញ្ចឹងក៏បំណងយើងចង់បានម្សៅមីចេញពី solution អំបិលឬក៏ចេញពីលបាយទឹកអំបិលនេះអញ្ចឹងសម្ភារៈយើងត្រូវមានគឺមានកែវជីឡៅនេះគេហៅថាក្រដាសច្រោះចាអញ្ចឹងអ្នកគ្រូមើលយើងបត់វាសិនបត់ឲ្យវាត្រូវនឹងជីឡៅរបស់យើងអញ្ចឹងដើម្បីឲ្យម្សៅមីនេះចេញអស់យើងក្រឡុកល្បាយនឹងឡើងវិញចាអញ្ចឹងអ្នកគ្រូសុំសង្កេតមើលចាអញ្ចឹងអ្នកគ្រូសង្កេតមើលគឺសៅមីធ្លាក់ចូលក្នុងក្រោមក្នុងកែវហ៎អត់មានទេចាមើលបន្តទៀតចាអញ្ចឹងនេះទទួលបានខ្លាល្អឥឡូវអ្នកគ្រូសង្កេតមើលនៅលើกระดาษបំរងនេះតើទទួលបានអ្វីទៅចាពេលដែលខ្ញុំសង្កេតមើលទៅឃើញថាกระดาษបំរងនេះគឺមានជាតិម្សៅមីនៅទីនេះហើយផ្នែកខាងក្រោមគឺអត់មានជាតិម្សៅមីទេទេចាគឺជាទឹកតែម្ដងចាអញ្ចឹងយើងបាននិយាយហើយទឹកដែលយើងទទួលបាននេះជាទឹកអីគេគឺជាទឹកអំបិលចាជាទឹកអំបិលជាលបាយទឹកអំបិលអញ្ចឹងយើងអាចទាញយកម្សៅមីចេញពីទឹកអំបិលបានតាមវិធីចំរោះចាវិធីចំរោះ
ចាអញ្ចឹងក្រោយពីយើងធ្វើវិធីចម្រោះដែលទាញយកម្សៅមីចេញពីល្បាយទឹកអំបិលយើងទទួលបានទឹកអំបិលនេះចាអញ្ចឹងដើម្បីយកអំបិលចេញពីល្បាយទឹកអំបិលតើយើងប្រើវិធីដូចម្ដេចទៅលោកគ្រូចាដើម្បីយកអំបិលចេញពីល្បាយទឹកអំបិលខ្ញុំគិតថាគឺយើងអាចធ្វើតាមវិធីមួយគឺវិធីរំហួតចាអញ្ចឹងយើងពិសោធន៍បន្តទៀតគឺប្រើវិធីរំហួតដើម្បីយកអំបិលចេញពីល្បាយទឹកអំបិលចាំសម្ភារៈដែលត្រូវពិសោធន៍នោះមានចង្ក្រានហ្គាសឆ្នាំងនិងល្បាយទឹកអំបិលចាអញ្ចឹងដំណើរការពិសោធន៍យើងចាក់ទឹកអំបិលចូលទៅក្នុងឆ្នាំងបន្ទាប់មកយើងរំងាស់រហូតដល់ទឹករីងអស់ចឹងអ្នកគ្រូចាំសង្កេតមើលពេបនេះទីជ្រាមចាយើងសង្កេតមើលទាំងអស់គ្នាចាអញ្ចឹងចាប់ដើមពុះតិចដងតិចដងហើយចាឥឡូវយើងមើលយើងទាញយកអំបិលចេញពី solution អំបិលឬក៏ពីល្បាយទឹកអំបិលបានហើយណាចាអញ្ចឹងទឹកតើទឹកទៅណាអស់ទៅអ្នកគ្រូមិនទៅទឹកវាហួតអស់ចាវាហួតកាលណាវាត្រូវកម្ដៅវាហួតហួតអស់ទៅនៅសល់តែក្រាមអំនៅសល់តែបាទេចាអញ្ចឹងយើងប្រើវិធីរំហួតនេះសម្រាប់ទាញយកអំបិលចាញ់ពីទឹកអំបិលចាចុះឥឡូវខ្ញុំសួរអ្នកគ្រូបន្តទៀតចុះបើគេចង់បានអំបិលចាញ់ពីទឹកសមុទ្រតើគេប្រើវិធីអីដែរអញ្ចឹងតាមការធ្វើវិសោធន៍អំបិលមិញឃើញថាយើងយកទឹកអំបិលយើងយកទៅរំហួតចាដូច្នេះបើយើងចង់បានអំបិលពីទឹកអំបិលពីទឹកសមុទ្រគឺយើងអាចធ្វើតាមវិធីរំហួតនេះបានដែរចាចាធ្វើបានដូចគ្នាតែបាននេះឯងតែគេយើងគេប្រើវិធីដែលគេទាញយកអំបិលចេញពីទឹកសមុទ្រនោះគេប្រើវិធីរំហួតដោយវិធីយើងធ្វើអញ្ចឹងតែគេធ្វើរយៈពេលយូរចាអញ្ចឹងគេដោយប្រើកម្ដៅថ្ងៃចានេះយើងធ្វើដោយរយៈពេលឆាប់ចាឆាប់អញ្ចឹងយើងប្រើចាភ្លើងផ្ទាល់តែម្ដងចាអ្នកគ្រូថ្ងៃនេះខ្ញុំឃើញសម្ភារៈអ្នកគ្រូរៀបនៅលើតុនោះមានច្រើនណាស់ហើយសំពិសោតអីចាអញ្ចឹងសម្ភារៈនេះខ្ញុំរៀបមកចាជាស្រេចឥឡូវខ្ញុំអត់ទាន់ប្រាប់ទេឲ្យអ្នកគ្រូទាញមើលតើខ្ញុំបំរុងនឹងធ្វើអ្វីអូខ្ញុំគិតថានៅក្នុងនោះគឺមានស្ករសប្រហែលជាតាក់ទងនឹងរបស់ញ៉ាំហីមើលទៅចាតាក់ទងនឹងរបស់ញ៉ាំចាអញ្ចឹងរបស់ញ៉ាំនេះគឺតាក់ទងនឹងក្មេងដែលចូលចិត្តញ៉ាំ
តើអ្នកគ្រូអាចដឹងតែក្មេងចូលចិត្តញ៉ាំអ្វីដល់ជាងគេចាខ្ញុំគិតថាក្មេងៗចូលចិត្តជាងគេបំផុតហ្នឹងគឺស្ករគ្រាប់ចាគឺស្ករគ្រាប់អញ្ចឹងថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកគ្រូពីការបង្កើតស្ករគ្រាប់ចាដោយងាយចាដែលយើងធ្វើបានដោយងាយងាយចាចាទីនេះគ្រូអាចប្រាប់ខ្ញុំផងបានទេថានៅក្នុងការធ្វើស្ករគ្រាប់ហ្នឹងយើងត្រូវប្រើសម្ភារៈអីខ្លះចាអញ្ចឹងសម្ភារៈដែលយើងបង្កើតស្ករគ្រាប់ងាយងាយនោះមានណាចាទឹកចាមានស្ករសមានកែវចាកែវទូច2នេះហើយនឹងកែវធំ1ហើយលាក់ពណ៌ចាលួសចានឹងអំបោះលួសគឺរុំអំបោះរុំលួសហើយចាមានពីប៉ែតមានស្លាបព្រាខ្វែនិងមានចង្កឹះចាចាហើយនឹងមានឆ្នាំងចាហើយនឹងក្រានចាចាហើយអ្នកគ្រូអាចបញ្យល់ប្រាប់ខ្ញុំតទៀតបានទេថាការធ្វើស្ករគ្រាប់ហ្នឹងយើងត្រូវធ្វើយ៉ាងម៉េចខ្លះចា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 ដំណើរការដើម្បីបានស្ករគ្រាប់មុនដំបូងគឺយើងវាល់ទឹកមួយកែវនេះមួយកែវឲ្យពេញមកហើយយើងចាក់ចូលក្នុងកែវធំបើយើងប្រើទឹកមួយកែវយើងត្រូវដាក់ស្ករ3កែវចាឬក៏អាចលើសពី3កែវក៏បានដែរចាចាបន្ទាប់មកយើងចាក់ចូលគ្នាក្នុងកែវធំហើយយើងកូរវាឲ្យសព្វចាចូលទឹកស្ករនឹងឲ្យសព្វបន្ទាប់ពីសព្វហើយយើងចាក់ចូលទៅក្នុងឆ្នាំងរំងាស់វាឲ្យពុះចាបន្ទាប់ពីពុះហើយយើងបន្តលាក់ពណ៌ចា2ឬ3ដំណាក់ដើម្បីឲ្យស្ករគ្រាប់យើងនឹងមានពណ៌ល្អបន្ទាប់ពីបានលាក់ពណ៌ដាក់ហើយដាក់ចូលក្នុង solution នេះហើយចាបន្ទាប់មកយើងចាក់ពេលពុះហើយយើងចាក់ចូលក្នុងកែវចាចាក់កែវធំនឹងដដែលហើយយើងយកលួសដែលយើងរុំអំបោះនេះហើយនេះចាទម្លាក់ចូលទៅក្នុងកែវដោយយើងប្រើចង្កឹះដាក់នៅលើមាត់កែវមកឲ្យដើម្បីឲ្យវាត្រង់ចាហើយយើងលៃយ៉ាងណាលួសដែលយើងដាក់នេះកុំឲ្យដល់បាតកែវយើងដាក់យ៉ាងម៉េចលៃឲ្យដល់ប្រហែលជា1សង់ទីម៉ែត្រពីបាតកែវចាចាចាដំណើរការមានប៉ុណ្ណឹងអ្នកគ្រូចាចាឥឡូវចាប់ដើមពិសោធន៍ឲ្យអ្នកគ្រូមើលចាចាអញ្ចឹងមុនដំបូងយើងដាក់ទឹកមួយកែវចាទឹកមួយកែវហើយខ្ញុំចាក់ចូលទៅក្នុងកែវធំចាបន្ទាប់មកយើងវាល់ស្ករ3កែវមកឯពីពីចាបើអញ្ចឹងយើងបានស្បានទឹកស្ករណាបន្ទាប់មកយើងកូរវាឲ្យសព្វចាតែយើងកូរវាឲ្យសព្វហើយយើងទទួលបានទឹកស្ករមួយខាប់ឬយើងហៅថា solution ស្ករចាបន្ទាប់មកយើងចាក់ចូលទៅក្នុងឆ្នាំង
ចាតោះហើយយើងដើកចង្ក្រានដើម្បីឲ្យសូលឈុងយើងហ្នឹងពុះចាអញ្ចឹងយើងសឹងចាំសូលឈុងនេះពុះទើបយើងដំណើរការធ្វើបន្តទៀតអញ្ចឹងពេលនោះយើងអំបោះនេះគឺយើងរុំនេះយើងរុំនៅផ្នែកលួងខាងក្រោមហ្នឹងគឺយើងរុំល្មមតែយើងដាក់កុំឲ្យទៅដល់ក្រោមពេកហើយក៏មិនអាចឡើងលើពេកដែរចាំតបមកយើងដាក់វាចំពាក់កណ្ដាលចង្កឹះយើងមកទុកឲ្យហើយចាអញ្ចឹងសូលឈុងយើងចាប់តាមពុះហើយចាអញ្ចឹងសួរចុងជើងចាប់ដើមពុះហើយអញ្ចឹងយើងបន្តលាក់2ឬ3តំណក់ចូលទៅចាអញ្ចឹងយើងបានបន្តពីយើងបន្តលាក់ហើយយើងចាប់ដើមចាក់សូលឈុងយើងចូលក្នុងកែវចាបន្តពីយើងបានសូលឈុងរបស់យើងក្រោយពីរងាស់ពុះហើយយើងដាក់លួសនេះដាក់ចំផ្នែកកណ្ដាលហើយចាទុករយៈពេល2ឬ3ម៉ោងក្រោយមកទើបយើងទទួលបានស្ករគ្រាប់ចាចាហើយឯបានជាយើងទុករយៈពេលយូរដូចដើម្បីឲ្យសូលឈុងយើងនេះចុះត្រជាក់បន្តិចម្ដងចាទើបបានស្ករគ្រាប់ចាចឹងគ្រូបើសិនជាយើងចង់ញ៉ាំបានលឿនចង់បានស្ករគ្រាប់ញ៉ាំលឿនយើងអាចយកវាទៅដាក់ត្រាំក្នុងទឹកកកបានណាគ្រូចាយើងយកទៅត្រាំនៅក្នុងទឹកកកយើងអត់ទទួលបានក្រាមស្ករល្អទេចាចាព្រោះអីដោយសារសូលឈុងយើងកាលណាយើងដាក់ចូលទៅក្នុងទឹកកកវាសីតុណ្ហភាពវាត្រជាក់ខ្លាំងអញ្ចឹងសូលឈុងយើងខាប់ចាចាអញ្ចឹងអត់ទទួលបានក្រាមស្ករល្អទេដើម្បីទទួលបានក្រាមស្ករល្អយើងដាក់នៅក្នុងសីតុណ្ហភាពយើងធម្មតាដើម្បីឲ្យក្រាមស្ករនេះចាកក់បន្តិចម្ដងយើងមើលទៅឃើញច្បាស់ចាចឹងនេះគ្រូចំពោះការប្រើលក្ខពណ៌វិញយើងអាចជ្រើសរើសតែពណ៌ហ្នឹងឬក៏យ៉ាងម៉េចដែរចាយើងអាចជ្រើសពណ៌អ្វីក៏បានដែរសាច់យើងចូលចិត្តចាយើងចង់ដាក់ពណ៌ផ្សេងក៏បានដែរចាចាអញ្ចឹងបន្តពីអ្នកគ្រូសង្កេតឃើញក្រាមស្ករណាចាតោងនៅផ្ទៃលួសដែលយើងរុំរបស់ហ្នឹងចានេះយើងទទួលបានស្ករគ្រាប់ចាឬយើងនិយាយថាក្រាមស្ករសណាចាអញ្ចឹងពិសោធន៍នេះយើងអាចប្រើប្រាស់បានទៅក្នុងមេរៀនញែកលបាយត្រង់ចំណុចវិធីកំណត់ក្រាម